ី2អ្នកដែលធ្វើការឲ្យគេគឺគ្មានអនាគតល្អឡើយតើអ្នកដែលធ្វើការឲ្យគេគឺពិតជាគ្មានអនាគតល្អមែនដែរឬទេសូមអញ្ជើញបេក្ខជនគូទី2លោកតាំងណាំស្រុននិងលោកប្រាក់ធឿនមកធ្វើជាអ្នកបកស្រាយហៅសូមបញ្ជាក់ជូនថាលោកតាំងណាំស្រុនគឺជាបេក្ខជនខាងស្រុកហើយលោកប្រាក់ធឿនគឺជាបេក្ខជនខាងបដិសេធសូមបេក្ខជនទាំងពីរនិងគណៈកម្មការវាតម្លៃទាំងអស់ត្រៀមបេក្ខជនត្រូវចាំថាពេលឡើងប្រកួតត្រូវប្រកាន់ជំហររបស់ខ្លួនឲ្យច្បាស់ក្នុងនាមជាអ្នកគ្រប់គ្រងឬបដិសេធនិងនិយាយឲ្យចំប្រធានបទឈានចូលដល់វគ្គទី1គឺជាវគ្គបញ្ជូនសារគ្រប់គ្រងឬបដិសេធមានរយៈពេលម្នាក់3នាទីពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយសូមអញ្ជើញបេក្ខជនខាងគ្រប់គ្រងឡើងបញ្ជូនសារគ្រប់គ្រងប្រធានបទអ្នកដែលធ្វើការឲ្យគេគឺគ្មានអនាគតល្អឡើយរយៈពេល3នាទីសូមអញ្ជើញសូមអរគុណសូមការប្រាញ់គុំម្ដងទៀតហើយនឹងសូមគ្រប់គណៈកម្មការបងប្អូនទាំងអស់ដែលបានចូលរួមថ្ងៃនេះខ្ញុំមានកិត្តិយសបានបន្តមកចាប់ដៃគូដ៏ល្អរបស់ខ្ញុំគឺជាអ្នកមកពីខេត្តកំពតណាអញ្ចឹងប្រធានបទថ្ងៃនេះបាននិយាយថាអ្នកដែលធ្វើការគេគឺគ្មានអនាគតល្អឡើយគឺខ្ញុំគ្រប់គ្រងទាំងស្រុងមកណាគឺអ្នកដែលធ្វើការគេគឺគ្មានអនាគតល្អទេដូចជានៅបើនិយាយពីបរិបត្តិនៅកម្ពុជានេះគឺខ្លួនខ្ញុំផ្ទាល់ហ្នឹងតែម្ដងគឺខ្ញុំព្យាយាមមិនធ្វើការឲ្យគេខ្ញុំបានធ្វើម្ចាស់គេតាំងពីខ្ញុំអាយុ18ឆ្នាំហើយអញ្ចឹងយើងមានសក្តានុពលយើងមានសក្តានុពលយើងមានចំណេះដឹងយើងមានបទពិសោធន៍យើងមានឆន្ទៈយើងមានចិត្តគ្រប់គ្រាន់យើងមានការទំនាក់ទំនងល្អមានហេតុផលអីដែលយើងទៅធ្វើការឲ្យគេយើងធ្វើការខ្លួនឯងគឺយើងធ្វើការឲ្យគេគេឲ្យប្រាក់ខែចាំទៅដល់ខែឲ្យនឹងហើយបើគេឡើងឲ្យយ៉ាងច្រើនណាស់ឡើងឲ្យ 5% 10% ហ្នឹងការរស់បានណាយើងចង់ធ្វើអីទៅដែនមានដែនកំណត់របស់ក្រុមហ៊ុនរបស់គេណាអញ្ចឹងបើយើងបែកមកធ្វើការឲ្យខ្លួនយើងវិញយើងមានឱកាសច្រើនយើងមានពេលវេលាគ្រប់គ្រាន់ដើម្បីធ្វើឲ្យជីវិតរបស់យើងមានន័យបានឆាប់រហ័សបើយើងទៅធ្វើការឲ្យគេមិនងាយទេណាខ្ញុំជឿថានៅពេលដែលយើងធ្វើការឲ្យខ្លួនឯងយើងស្រឡាញ់ការងារហ្នឹងយើងមានឆន្ទៈធ្វើការងារហ្នឹងហើយយើងសប្បាយនឹងធ្វើវាហើយយើងបង្កើតគំនិតថ្មីថ្មីរបស់យើងដែលយើងជាអ្នកដឹកនាំដែលយើងជាអ្នកបង្កើតឲ្យមានការងារដល់ក្រុមការងារយើងបានធ្វើច្រើនយើងមានឱកាសច្រើនដូចខ្ញុំជាក់ស្ដែងខ្ញុំនេះគឺជាយុទ្ធសាស្ត្ររបស់ខ្ញុំតាំងពីមុនមកដល់ឥឡូវគឺថាខ្ញុំព្យាយាមមិនធ្វើការឲ្យគេខ្ញុំនឹងធ្វើម្ចាស់គេណាអញ្ចឹងខ្ញុំបានសម្រេចជោគជ័យហើយខ្ញុំជឿថានៅក្នុងប្រទេសកម្ពុជាយើងមានច្រើនណាស់ដែលបងប្អូនជាពិសេសនៅក្នុងបន្ទប់នេះមានច្រើនណាស់ដែលសិតតែចង់ខ្លាយខ្លួនទៅជាអ្នកម្ចាស់អាជីវកម្មអញ្ចឹងខំមិនគិតហត់នឿយហើយសក្តានុពលមានតាំងប្រមាណគឺបានបញ្ចេញទាំងអស់ដើម្បីខ្លួនឯងអញ្ចឹងខ្ញុំគិតថាប្រធានបទថ្ងៃនេះធ្វើការឲ្យគេហ្នឹងខ្ញុំគិតថាគ្មានអនាគតគឺពិតជាត្រឹមត្រូវហើយគ្មានអនាគតមែនមកខ្ញុំបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នានៅក្នុងនេះមានប្រមាណអ្នកដែលខ្ញុំជឿថាភាគរយច្រើនចង់បានបង្កើតក្រុមហ៊ុនទោះបីតូចក៏ដោយអាហ្នឹងវាបោះខ្លួនឯងហ្នឹងអញ្ចឹងទាំងអស់គ្នាហ្នឹងព
ភាគរយច្រើនគឺចង់បង្កើតខ្លួនឯងចង់ឲ្យមានស្នាដៃខ្លួនឯងចង់ឲ្យឃើញសមិទ្ធផលខ្លួនឯងចង់បង្ហាញពីចំណេះដឹងបាទសូមអរគុណបាទសូមអរគុណជាបន្តសូមអញ្ជើញបេក្ខជនខាងបដិសេធឡើងបញ្ជូនសារបដិសេធប្រធានបទអ្នកដែលធ្វើការឲ្យគេគឺគ្មានអនាគតល្អឡើយរយៈពេល3នាទីអឡូបាទសូមអរគុណហើយមិននឹកស្មានថាវិលវត្តសង្សារមហាធំធេងវិលទៅវិលមកគឺជួបគ្នាសោះហើយស្គាល់គ្នាសម្រាប់ជាមួយគ្នាទៀតប៉ុន្តែនៅលើសាយវៀនគឺអត់មានគិតឬស្គាល់គ្នាទេបាទបាទអញ្ចឹងខ្ញុំនៅតែការពារប្រធានបទរបស់ខ្ញុំជាដាច់ខាតព្រោះខ្ញុំគិតថាអ្នកដែលធ្វើការឲ្យគេរឿងអីថាគ្មានអនាគតឥឡូវយើងគិតមើលបន្តិចមើលយើងមើលស្ថាប័នរដ្ឋគ្រូបរៀនបាទប៉ូលីសបាទតាហ៊ានតើបងប្អូនណាដែលធ្វើការមន្ត្រីរាជការស៊ីវិលទាំងឯកជនទាំងរដ្ឋតើនរណាដែលមិនធ្វើអាការឲ្យគេបាទគ្រូបរៀនហេតុអីបានតែមិនអាចខ្លាយជាអ្នកមានបានគ្រូបរៀនគឺអាចខ្លាយជាអ្នកមានពីព្រោះសិស្សរបស់គាត់ដែលគាត់បដោះទៅណាមានអុកញ៉ាមានបណ្ឌិតមានសិទ្ធិមានអ្នកមានមកកភ្លុះអានឹងជាអ្នកមានហើយដែលយើងធ្វើការឲ្យគេបំរើសេវាបានល្អអ្នកមានហើយហើយមួយទៀតសុខភាពហេតុអីបានតែយើងគិតថាសុខភាពអ្នកដែលធ្វើការខាងសុខភាពនឹងធ្វើឲ្យគេមានសុខភាពលេខ1ណាបងបើសុខភាពលេខ1នឹងគឺ0បើអាកន្លែងលេខ1នឹង0ណាបងដាក់ថែម0ពីកន្លែងពីនេះដល់អត្តនីដល់អង្គជ័យក៏អត់មានន័យដែរបាទបាទហើយមួយទៀតខ្ញុំគិតថាអ្នកធ្វើការឲ្យគេធម្មតាអ្នកតូចក៏ដោយតែធ្វើឲ្យគេស្រួលធ្វើការងារល្អបាទធ្វើការងារមាន credit មិនដែលមិនណាគេមើលរំលងទេគេមិនដែលឲ្យអ្នកល្អងាប់ទេបាទមិនដែលឲ្យអ្នកល្អស្លាប់ទេអញ្ចឹងចាំបាច់ត្រូវតែធ្វើការឲ្យគេយើងធ្វើការងារឲ្យល្អទៅរឿងអីមិនរស់ខ្វះស្អីអ្នកតូចមកកំ plu រស់ស៊ីខ្លួនឯងមកកំ plu ធ្វើការឲ្យគេមកកំ plu គាត់មានសេចក្តីសុខមកមកកណោគាត់ដាច់ណាបាទមួយទៀតខ្ញុំនៅគិតថាពេលពលកម្មដៃជើងគឺសំខាន់ណាមិនអត់មានបុគ្គលណាម្នាក់ដែលធ្វើការដល់អត់មានពលកម្មដៃជើងបានទេត្រូវតែផ្ដើមចាញ់ពីពលកម្មដៃជើងគឺជាកត្តាសំខាន់បំផុតអញ្ចឹងត្រូវការតអ្នកដែលធ្វើការឲ្យគេគឺមិនអាចអត់ខានបានជាដាច់ខាតស្ថាប័នមួយរីកចម្រើនគឺអាស្រ័យទៅលើបុគ្គលិកនៅក្នុងស្ថាប័នធ្វើការឲ្យគេនឹងបានល្អហើយស្ដាច់សោយរាជបើអត់មានរាជក៏អត់ទៅរួចដែរបាទអញ្ចឹងធ្វើអីក៏ដោយគឺត្រូវតែផ្ដើមចេញពីអាតូចអាកន្លែងអ្នកធ្វើការឲ្យគេនឹងស្ថាប័នរីកចម្រើនរុងរឿងទៅបានបើសិនជាអត់មានបុគ្គលិកអត់មានមនុស្សដែលរស់នៅក្នុងប្រទេសអ្នកដឹកនាំខ្លាំងប៉ុណ្ណាក៏ដោយបើអត់មានពលរដ្ឋថ្លៃស្នូពលកករជំនាញចាក់ទុស្ដំអប់រំចំណេះចំដឹងរបស់ពលរដ្ឋទេកុំសង្ឃឹមថារីចម្រើនឈានចូលដល់វគ្គទី3គឺជាវគ្គសរុបខ្លឹមសារអូសុំតោះឈានចូលដល់វគ្គទី2គឺជាវគ្គសំណួរដេញដោលសូមអញ្ជើញបេក្ខជនខាងបដិសេធធ្វើការចោទសួរមុនបាទខ្ញុំសុំសួរតបងព្រោះពេលមានទីទេសួរហើយខាងលោកអត់បានសួរបើអញ្ចឹងខ្ញុំសួរថាតើបងអាច
មានផុសតាងបច្ចៈបានទេឲ្យកាន់តែច្បាស់ជាងនេះបានទេថាអ្នកបងហ៊ានអះអាងថាអ្នកដែលធ្វើការឲ្យគេនឹងសិតតែគ្មានអនាគតល្អហើយនរណាខ្លះដែលបងថាធ្វើការឲ្យគេហើយគិតថាអ្នកពពណ៌ណាខ្លះដែលអត់មានអនាគតបាទសូមបងបច្ចៈទេអរគុណច្រើនដែលសំណួរដ៏មានអត្ថន័យហើយខ្ញុំពិតជាចូលរួមចែករំលែកនៅអ្វីដែលគាត់បានសួរថាអ្នកដែលធ្វើការឲ្យគេនឹងក្រខ្ញុំសូមចូលរួមហើយខ្ញុំពិតជាមើលឃើញជាក់ស្ដែងថាក្រុមហ៊ុនដែលបើកធ្វើដោយខ្លួនឯងគឺប្រើពេលវេលាតិចមានឱកាសជោគជ័យបានច្រើនមានការសិក្សាបានច្រើនហើយមានប្រជាធិបតេយ្យសេរីភាពច្រើនដើម្បីធ្វើណាហើយបងប្អូនដែលធ្វើការឲ្យគេយើងឃើញស្រាប់ហើយបើយើងនិយាយកលេចមើលទៅថាអ្នកដែលធ្វើការឲ្យគេប្រាក់ខែគឺមានកំណត់មានដូចជារោងចក្រឯជាដើមគឺគេស្ថាប័នរដ្ឋបានកំណត់ហើយអញ្ចឹងប្រាក់ខែរបស់គាត់ហ្នឹងគឺគេមិនដែលឲ្យគាត់ទៅធ្វើជាអ្នកមានបានទេបានត្រឹមតែមករស់ហ្នឹងគឺរស់បានហើយខ្ញុំឯកភាពថាបានត្រឹមតែមករស់បានតែឱកាសដើម្បីជិះឡានថ្មីឱកាសដើម្បីទៅរៀនសូត្របន្ថែមនៅបរទេសឱកាសដើម្បីពង្រីកឲ្យសក្តានុពលឲ្យពេលវេលាដែលមានតម្លៃនេះគឺជាកត្តាសំខាន់ដែលធ្វើឲ្យអ្នកដែលមានមិនធ្វើការឲ្យគេហ្នឹងគឺថាមានឱកាសច្រើនហើយអ្នកដែលធ្វើការឲ្យគេហ្នឹងដល់ម៉ោងធ្វើការពេលខ្លះគាត់ថាឥឡូវតែ comfort zone ស្រួលខ្លាំងពេកទៅតែបើកភ្នែកហ្នឹងទៅធ្វើការដល់ខែបើកប្រាក់ខែអត់ខ្វល់ខ្វាយអត់ I don't care ណាទីបញ្ចប់ទៅផ្ទះវិញលុយគាត់ហ្នឹងចាយក៏មានកំណត់របស់គាត់ដែរអត់ដែលឃើញគាត់ហ៊ានចាយអីច្រើនទេដោយសារតែប្រាក់ខែរបស់គាត់មានលីមីតហើយចំណាយរបស់គាត់នៅផ្ទះកូនប្រពន្ធគ្រួសារមធ្យោបាយធ្វើដំណើរហូបចុកសុខភាពរបស់គាត់គឺមានតម្រូវការពីមួយពេលទៅមួយពេលកាន់តែមានការកើនឡើងជាដរាបទីផ្សារវាគឺជាទីផ្សារសេរីអញ្ចឹងសម្ភារៈទាំងអស់សិតតែឡើងថ្លៃអញ្ចឹងជាពិសេសកម្មកររោងចក្រសំងៃយើងឃើញដែរក្រុមដែលគាត់ធ្វើការឲ្យគេហ្នឹងគឺគាត់ត្បិតត្បៀតជួនកាលទៅហូបបាយតែ5,000អីហ្នឹងគាត់ហូបហងហើយដល់អញ្ចឹងធ្វើមិនមានសុខភាពដោយដែលលោកគ្រូធឿនថាបានបើគាត់ហូបធំអញ្ចឹងបើគាត់ហូបច្រើនមិនបានបើប្រាក់ខែគាត់មានកំណត់បង់ថ្លៃផ្ទះផងបង់ថ្លៃទឹកផងបង់ថ្លៃឡានមធ្យោបាយធ្វើដំណើរផងអញ្ចឹងគាត់មិនមានលុយដើម្បីចាយបានច្រើនបានទេគាត់ធ្វើការឲ្យគេហ្នឹងគឺគាត់ចាំតែគេធ្វើការចាំតែគេកំណត់ប្រាក់ខែឲ្យចាំតែគេបញ្ជាថាណែតែធ្វើនេះណែធ្វើនេះតែធ្វើមិនបានគេស្ដីឲ្យទៀតណាបងប្អូនគិតថាអញ្ចឹងទេណាតែធ្វើអត់បានផែនការរបស់គេហ្នឹងគេស្ដីឲ្យទៀតអញ្ចឹងខ្ញុំគិតថាណាដែលអ្នកធ្វើដោយខ្លួនឯងហ្នឹងគឺមានឱកាសច្រើនហើយពេលវេលាគឺបានប្រើប្រាស់ចំណេះដឹងបានប្រើប្រាស់វត្ថុទិព្វ3របស់ឪពុកម្ដាយចែកឲ្យខួរក្បាលនិងបេះដូងហើយនិងដៃនេះប្រើឲ្យអស់សក្តានុពលជីវិតនិងជោគជ័យជាមិនខាតបាទវត្ថុទិព្វរបស់ម្ដាយយើងចែកឲ្យនេះគឺយើងប្រើវាឲ្យអស់សក្តានុពលខ្ញុំជឿថាអស្ចារ្យអរគុណសូមអរគុណសូមអញ្ជើញបេក្ខជនខាងស្របចោតសួរតបវិញបាទអរគុណខ្ញុំក៏សូមសួរលោកនាយកដែរគាត់ខាងគ្រូបង្រៀនគាត់ថាគ្រូបង្រៀនមានខ្ញុំដឹងថាគ្រូបង្រៀនមានតែពីដើមទេតែគេចង់ឲ្យនោះតែដល់ឥឡូវគ្រូក្រប្រពន្ធល្អនឹងមិនអញ្ចឹងទេបងប្អូនណាអញ្ចឹងធ្វើម៉េចគាត់មានសេរីភាពក្នុងការចាយវាយបានច្រើនដែលធ្វើការឲ្យគេណាគ
ាត់ធ្វើការមានឋានៈមានតំណែងរបស់គាត់ខ្ពស់គាត់ក៏ទទួលខុសត្រូវខ្ពស់ដែរអញ្ចឹងខ្ញុំជឿថាបញ្ហាដែលធ្វើការឲ្យគេនឹងវាមិនមែនជាងាយស្រួលអញ្ចឹងសូមឲ្យគ្រូធឿនបង្ហាញតិចមើលថាធ្វើម៉េចដើម្បីឲ្យបង្ហាញថាធ្វើការឲ្យគេនឹងคล้ายទៅជាអ្នកមានคล้ายទៅជាអ្នកធូរធារអាចប្រកួតប្រជែងជាមួយនឹងបច្ចុប្បន្នសប្ងៃនេះដែលវាទំនើបនេះដែលតិចណូឡូជីវាឡើងមកសិត smartphone សិតអីហ្នឹងណាអញ្ចឹងដល់សូមគ្រូធឿនបង្ហាញតិចមើលថាធ្វើយ៉ាងម៉េចដើម្បីឲ្យដូចតកែដែរនេះបាទបាទសូមណាបាទសូមអរគុណបាទដល់បងដែលបានចោទសំណួរមកខ្ញុំប៉ុន្តែខ្ញុំនៅតែគិតថាអ្នកធ្វើការឲ្យគេនឹងគឺនៅតែប្រកាសជាមានអនាគតហេតុអីបានខ្ញុំលើកតាក់លហើយកោនេះយកមកបញ្ជាក់ខ្ញុំសង្កេតឃើញថាអ្នកធ្វើការឲ្យគេនឹងគឺមានច្រើនអ្នកណាស់បាទអញ្ចឹងបើសិនជាយើងធ្វើឲ្យគេល្បីឲ្យយើងធ្វើការងារឲ្យគេបានល្អសូមបីតែជាងរៀបក្រោមួយណាបងបើសិនជាជាងរៀបក្រោនឹងគាត់រៀបបានល្អចាប់ជីបានល្អធ្វើការងារសំឡងបានល្អនរណាក៏រត់រកគាត់ហើយគាត់នឹងមិនខ្វះការងារធ្វើជួនពេលខ្លះជួនពេលខ្លះនោះរកពេលទៅធ្វើគេគ្មានផងមួយទៀតសូមបីតាគ្រូតេយណាបងគ្រូតេយគាត់មិនធ្វើការឲ្យគេតេយឲ្យប្រជាជនបើសិនជាគិតតេយឈុតណាតាមជួននោះសៀមរៀបក៏បងជីឡានទៅតេយដែរបាទហើយមួយទៀតខ្ញុំសាលារៀននៅជនបទដាច់ស្រយាលតែឆ្នាំនេះខ្ញុំបានពៀនសាលាស្អាតប្រចាំប្រទេសលេខ3ខ្ញុំមិនធ្វើការបម្រើសេវាប្រជាជនហើយខ្វះស្អីអ្នកទៅទស្សនកិច្ចនៅសាលាខ្ញុំដល់ខ្ញុំនៅគៀនព្រៃសោះហេតុអីតែមានអ្នកនៅមើលដោយសារខ្ញុំបម្រើសេវាល្អសាលារៀនដែលបម្រើសេវាល្អកូនចៅគេបញ្ជូនទៅយើងបានលុយអាហ្នឹងអ្នកឯកជនក៏គឺត្រូវតែអញ្ចឹងដែរបាទខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណឹងហើយមួយទៀតខ្ញុំនៅតែគិតថាសូមបែរតអ្នកលក់នំចំណីបាទហាងណាដែលលក់គិតពីបញ្ហាសុខភាពបំរើសេវាល្អបំរើអតិថិជនល្អມັນខ្វះទេអ្នកទៅហូបតាមជួចាំមកព្រឹកអត់ទាន់បានហូបទៀតផ្ទះសំណាក់ដែលមានសេវាល្អដូចផ្ទះបងតាំងដើមស្រុនមានបន្ទប់ស្អាតមានម៉ាស៊ីនត្រជាក់ស្អាតមើលទៅគឺ clean នៅកម្រាលអីគឺស្អាតអ្នកណាឃើញມັນចង់ដេកប្រសុខខ្ញុំទៅម្រានផ្ទះគាត់ពី3ដងដែរអញ្ចឹងខ្ញុំគិតថាភាពស្អាតនឹងគឺជាភាពតាក់ទាញហើយបាទភាពស្អាតនឹងគឺជាភាពតាក់ទាញរបស់មនុស្សហើយយើងត្រូវគិតថាសេចក្តីសុខរបស់មនុស្សមិនប្រកាសថាទៅលើទ្រព្យសម្បត្តិទេបាទព្រោះពាក្យថាមានអនាគតគឺមានសេចក្តីសុខមិនអញ្ចឹងមកជួងកាផ្ទះខ្ទមក៏វាអាចរស់នៅបានសុខដែរបើយើងធ្វើចិត្តយើងឲ្យស្ងប់ប៉ុន្តែបើយើងមានផ្ទះ100ខ្នងតើយើងដេកបានប្រមាណដេកបានតែមួយខ្នងដែរដេកបានតែមួយខ្នងយើងនេះបាទយើងមានកៅអៅ100កាផ្លេបងឆ្លៀតម្ដងបាន100កាផ្លេទេបានតែមួយកាផ្លេដែរដែរបាទហើយមួយទៀតខ្ញុំគិតថាធ្វើការឲ្យគេគឺមានអនាគតយើងត្រូវចាំមួយម៉ាត់ថាស្រមោចរស់តាមរបៀបស្រមោចដំរីរស់តាមរបៀបដំរីបើសិនជាយើងស្រមោចមករស់តាមរបៀបដំរីប្រហែលជាពិបាកក្តីសុខរបស់មនុស្សគឺគ្មានទេកុំយកខ្លួនឯងទៅប្រៀបជាមួយអ្នកដទៃបាទអញ្ចឹងអានេះខ្ញុំសូមអស់យោបល់តែប៉ុណ្ណឹងសូមអរគុណបាទសូមអរគុណសូមអញ្ជើញបេក្ខជនខាងបដិសេធចោទសួរមួយសំណួរចុងក្រោយបាទខ្ញុំសូមសួរតបងដែរបាទខ្ញុំគិតឃើញថាភាគរយដែលតកែហ្នឹងគឺតិចបាទអ្នកដែលធ្វើការជាតកែហ្នឹងគឺតិច
មែនតើហេតុអីបានបងគិតថាការដឹកនាំនៅក្នុងរង្វង់គ្រួសារមួយដឹកនាំប្រទេសជាតិមួយគិតតែយល់ថាអ្នកដែលតកែហ្នឹងគឺសុទ្ធតែបំរើសេចក្តីសុខឲ្យមនុស្សនៅក្នុងសង្គមនឹងទាំងមូលបានបាទសូមអរគុណមកបាទអរគុណច្រើនដែលសំណួរល្អហើយខ្ញុំក៏កំពុងតែចង់ឆ្លើយអាហ្នឹងដែរខ្ញុំពិតជាអរគុណមែនតើដែលដៃគូរបស់ខ្ញុំដឹងចិត្តខ្ញុំថាខ្ញុំមានចម្លើយរួចជាស្រេចខ្ញុំគិតថាថៅកែពិតជាមានតិចខ្ញុំឯកភាពថាថៅកែពិតជាមានតិចនៅលើលោកយើងនេះដែលថៅកែពិតជាមានតិចប៉ុន្តែថៅកែគឺជាអ្នកបង្កើតឲ្យមានការងារធ្វើបង្កើតឲ្យមានឱកាសមកបង្កើតឲ្យមានទីផ្សារធំទូលាយគឺជាពិសេសគឺថៅកែគឺអាចកាត់បន្ថយចូលរួមកាត់បន្ថយភាពក្រីក្រជាមួយនឹងរាជរដ្ឋាភិបាលបានដើម្បីកុំឲ្យបងប្អូនធ្វើចំណាក់ស្រុកទៅខាងក្រៅគឺថៅកែជាច្រើនបានវិនិយោគទុនដាក់ទុនជាច្រើនដើម្បីធ្វើយ៉ាងម៉េចឲ្យបង្កើតឱកាសការងារឲ្យបងប្អូនយើងបានធ្វើនៅក្នុងទីក្រុងភ្នំពេញហើយបានប្រាក់ខែនេះគឺជាគំនិតរបស់ថៅកែបានជួយដល់ប្រជាជនជាច្រើនបើយើងគិតថាបើថៅកែនៅតែច្រើនទាំងអស់មិនកើតដែលទ្រឹស្ដីមួយបាននិយាយថា5ធំជាង95 5ត្រួតលើ95ណានៅលើលោកយើងនេះគេថាគេវាស់ទឹកសមុទ្របានតែគេវាស់ចិត្តមនុស្សមិនបានតែខ្ញុំវាស់ឲ្យមើលដាក់ស្រីស្អាតមួយដាក់ស្រីចាស់មួយដាក់កំឡោះ100បងប្អូនគិតថាប្រមាណភាគរយយកស្រីស្អាតបងប្អូនណាប្រមាណភាគរយណាដាក់អ្នកអតិថិជនមុខកញ្ញៅមួយដាក់អតិថិជនរស់រាយរាក់ទាក់មួយដាក់ទីផ្សារ100ចង់ភាគរយតិចបំផុតដែលចង់ទៅលក់ឲ្យអ្នកកញ្ញៅណាដាក់សាច់គោមួយដុំដាក់ដងសន្ទូចមួយឲ្យអ្នកសុំទាន100អ្នកនៅពីមុខគាត់ប្រកាសជារើសយកសាច់គោឲ្យដោយសារតែគាត់ឃ្លានទាំងអស់នេះហើយដែលបង្ហាញឲ្យឃើញថា5ធំជាង95អ្នកដែលគិតខុសពីអ្នកភាគរយច្រើនដែលធ្វើការឲ្យគេនឹងហើយដែលមានគំនិតមានផ្នត់គំនិតជោគជ័យនោះគឺគាត់មានឱកាសបង្កើតការងារឲ្យបងប្អូនយើងបានធ្វើច្រើនកាត់បន្ថយនឹងការធ្វើចំណាក់ស្រុកវិស័យឯកជនក៏អាចចូលរួមជាមួយនឹងរាជរដ្ឋាភិបាលបានដែរដើម្បីចូលរួមកាត់បន្ថយភាពក្រីក្រគឺបង្កើតការងារឲ្យបងប្អូនយើងបានធ្វើគឺបង្កើតបរិយាកាសសាមគ្គីគ្នាវប្បធម៌ចែករំលែកគឺជាពិសេសគឺនៅប្រទេសកម្ពុជាយើងនឹងគឺយើងកំពុងតែមានថៅកែអង្គញាជាច្រើនដែលកំពុងតែគ្រប់គ្រងក្រុមហ៊ុនធំធំនៅក្នុងប្រទេសកម្ពុជាយើងគឺគាត់បានបង្កើតការងារបង្កើតឱកាសឲ្យបងប្អូនយើងកាត់បន្ថយភាពក្រីក្រធ្វើការធ្វើចំណាក់ស្រុកនេះគឺជារឿងដែលសំខាន់ដែលថៅកែកំពុងតែបានចែករំលែកហើយនឹងបានធ្វើហើយធម្មតាថៅកែគាត់មានទស្សនវិស័យចក្ខុវិស័យវែងឆ្ងាយខ្ញុំជឿថាគាត់នឹងគិតគូរហើយជាពិសេសកូនកូនរបស់ថៅកែតែងតែបានទៅរៀននៅសាលាល្អហើយមានឱកាសបានបន្តដឹកនាំធ្វើឲ្យក្រុមហ៊ុនជោគជ័យធ្វើឲ្យក្រុមហ៊ុនកាន់តែធំដើម្បីជួយមនុស្សនៅក្នុងប្រទេសកម្ពុជាយើងកសាងប្រទេសជាមួយគ្នាខ្ញុំគិតថានេះគឺជាល្អអរគុណចា៎សូមអរគុណវគ្គទី2ដែលជាវគ្គសំណួរដេញដោលបានបញ្ចប់ឈានចូលដល់វគ្គទី3គឺជាវគ្គសរុបខ្លឹមសារគាំទ្រឬបដិសេធប្រធានបទរយៈពេលម្នាក់3នាទីខណៈពេលនេះសូមអញ្ជើញបេក្ខជនខាងបដិសេធសរុបខ្លឹមសារបដិសេធប្រធានបទអ្នកដែលធ្វើការឲ្យគេគឺគ្មានអនាគតល្អឡើយបាទសូមអរគុណជាថ្មីម្ដងទៀតហើយពេល3នាទីវាមកភ្លាតដែរទេវាមិនវាមកភ្លាតដល់ប៉ុន្តែខ្ញុំនៅតែការពារប្រធានបទរបស់ខ្ញុំជានិច្ចខ្ញុំគិតថាគុណលំឡៃដ៏មហិមារបស់មនុស្សគឺមិនបាច់ចាំបាច់ថា
អឺថាកែនោះទេបាទជួនពេលខ្លះយើងមិនអាចប្រកាសថាអុកញ៉ាដែលបង្កើតការងារល្អនេះអាចធ្វើល្អគ្រប់រឿងបានទេគាត់អត់មានខ្វះគុណតម្លៃជួងការទ្រឹស្ដីខ្លះថាកាប់ភ្លឺទប់ភ្លឺក៏យើងមិនដឹងពីព្រោះយើងស្ថានភាពបច្ចុប្បន្នយើងក៏លេចមើលឃើញថាអាទ្រឹស្ដីកាប់ភ្លឺទប់ភ្លឺនៅពេលបច្ចុប្បន្នគឺខ្ញុំមិននិយាយច្រើនទេប៉ុន្តែខ្ញុំគ្រាន់តែថាប៉ុណ្ណឹងហើយមួយទៀតខ្ញុំគិតថាការដាក់ទានរបស់ប្រវេសន្តរក៏មិនអាចប្រកាសថាធ្វើឲ្យរះកិច្ចផុតពីសក្តីគ្រោះទុរភិក្ខនិងគ្រោះស្លាប់បានដែរបាទមិនអាចការដាក់ទានការងារការពង្រីកការងារអីក៏មិនអាចធ្វើឲ្យមនុស្សវងខ្លាយទៅជារួចផុតសក្តីទុកបានទេលុះត្រាតែរះឬមួយប្រជាជននឹងគឺគាត់យល់ពីគុណតម្លៃដ៏មហិមានៅក្នុងអវ័យដែលខ្លួនបានសាងឡើងបាទអវ័យដែលខ្លួនបានសាងឡើងអញ្ចឹងមិនថាពលកម្មដៃជើងមិនថាពលកម្មខួរក្បាលមិនថាពលកម្មបញ្ញាមិនថាពលកម្មស្មារតីអវ័យដែលយើងធ្វើទៅអាចមានសេចក្តីសុខមិនប៉ះពាល់ជាមួយនឹងសង្គមមិនបំផ្លាញប្រទេសជាតិយើងចាត់ទុកថាសុទ្ធតែសេចក្តីសុខទាំងអស់អ្នកដែលមិនបានធ្វើបាបមានន័យថាស្មើនឹងអ្នកធ្វើបុណ្យបាទគឺដូចយើងធ្វើប៉ុណ្ណោះមនុស្សដែលចង់និយាយថាប្រសិនបើមនុស្សដែលល្អទោះបីជាគ្មានច្បាប់ក៏គេនៅតែប្រព្រឹត្តអំពើល្អដែរប៉ុន្តែបើសិនជាមនុស្សអាក្រក់ទោះបីជាមានច្បាប់គ្រប់គ្រងគេក៏គេនៅតែប្រព្រឹត្តអាក្រក់ជានិច្ចមួយទៀតខ្ញុំតែងគិតថានៅក្នុងទ្រឹស្ដីអប់រំដោយមូលធននិយមពិព្រឹកវិញមូលធនមនុស្សពិព្រឹកវិញដែលខ្ញុំចង់មានការចូលរួមបន្តិចដែរខ្ញុំគិតថាមូលធនមនុស្សនេះគឺជាកត្តាសំខាន់បំផុតសម្រាប់ស្ថាបនាប្រទេសជាតិមួយឲ្យមានការអភិវឌ្ឍរៀងរីកចម្រើនទៅបានមូលដ្ឋានមនុស្សដែលមានចក្ខុស្ដំអប់រំគឺជាមូលដ្ឋានមនុស្សចំណេះដឹងចំណេះធ្វើអរិយាបថនិងពលរដ្ឋទាំងអស់ចេះរស់នៅដោយសុខដំណីកម្មបើសិនជាយើងមានតែអស់ខាងលើមិនចេះរស់នៅដោយសុខដំណីកម្មទេប្រជារាស្ត្រទាំងអស់គ្មានចំណេះដឹងគ្មានពលរដ្ឋថ្លៃថ្នូរមិនមានពលអកជំនាញទេគឺมันអាចធ្វើឲ្យគ្រួសារសង្គមជាតិមានការអភិវឌ្ឍនិងរីកចម្រើនទៅបានទេនេះហើយគឺខ្ញុំចង់និយាយថាទោះបីជាយើងបម្រើការងាររដ្ឋក៏ដោយបម្រើសេវាអតិថិជនឯកជនអ្វីក៏ដោយគឺសុទ្ធតែធ្វើការឲ្យគេប៉ុន្តែត្រូវផ្ដោតទៅលើគុណតម្លៃជាធំបាទសូមអរគុណបាទចាសសូមអរគុណជាចុងក្រោយសូមអញ្ជើញបេក្ខជនខាងស្របសរុបខ្លឹមសារគំត្រប្រធានបទអរគុណច្រើនថ្ងៃនេះខ្ញុំពិតជាមានសំណាងកន្លងមកចាប់បានតែបដិសេធតែថ្ងៃនេះចាប់បានស្របហើយបានដៃគូល្អរបស់ខ្ញុំពិតជាកោតសរសើរហើយខ្ញុំពិតជារីករាយក្នុងការសៀនៅបទពិសោធន៍ខ្លះៗរបស់ខ្ញុំថាក្តោបរួមមកវិញមកថានៅក្នុងបរិបទនៅក្នុងស្ថានភាពប្រទេសជាតិកម្ពុជាយើងសប្តាហ៍ថ្ងៃនេះគឺនៅតែរដ្ឋាភិបាលនៅតែត្រូវការថៅកែនៅតែត្រូវការអ្នកដែលធ្វើការបង្កើតជាក្រុមហ៊ុនដើម្បីបានជួយរំលែកកាត់បន្ថយនៅភាពក្រីក្រហើយជាពិសេសគឺអង្គញាជាច្រើនដូចជាអង្គញាហុង2អីជាដើមគាត់បានជួយដល់ពេទ្យគន្ធបុផាបរិច្ចាគយ៉ាងច្រើនទាំងអស់នេះគឺបង្ហាញឲ្យឃើញថាគាត់មានលទ្ធភាពគាត់មានសមត្ថភាពគាត់មានគំនិតច្នៃប្រឌិតគាត់មានឱកាសគាត់មានធនធានគ្រប់គ្រាន់ក្នុងការជួយសង្គមហើយជួយដល់ប្រទេសជាតិជួយដល់ពលរដ្ឋខ្មែរយើងហើយនៅពេលដែលគាត់
បានคลายទៅជាអ្នកជោគជ័យហើយគឺគាត់បងប្អូនយើងទាំងអស់គ្នាអ្នកណាក៏ដោយឲ្យកូនទៅរៀនគឺបំណងចង់ឲ្យคลายទៅជាម្ចាស់អាជីវកម្មចង់ឲ្យคลายទៅជាថៅកែទាំងអស់គ្នាហ្នឹងណាអត់មានអ្នកណាមួយថាឲ្យរៀនដើម្បីតែទៅធ្វើការឲ្យគេទេទៅធ្វើការឲ្យគេមិនមែនមានន័យថាមិនល្អទេតែគ្រាន់តែវាមានដែនកំណត់មួយថាពេលវេលាក៏ត្រូវតែគោរពតាមគោលការណ៍របស់ក្រុមហ៊ុនប្រាក់ចំណូលហ្នឹងក៏វាបានមកទៅតាមសមត្ថភាពក៏មានដែនកំណត់របស់វាអញ្ចឹងវាមិនអាចទៅបានទៅជួយដល់សង្គមជួយដល់អ្នកដែលកំពុងតែធ្វើចំណាក់ស្រុកទៅប្រទេសថៃទៅប្រទេសកូរ៉េអីជាដើមនេះខ្ញុំនៅតែគ្រប់គ្រងហើយថាធ្វើការឲ្យគេគឺមិនមានឱកាសល្អទេទោះតែយើងធ្វើខ្លួនឯងអញ្ចឹងបងប្អូននៅក្នុងសាលនេះទាំងអស់ខ្ញុំក៏មានជំនឿជឿជាក់ថាបងប្អូនសិតតែខំមករៀនថ្ងៃនេះគឺក៏ដើម្បីមានចំណេះដឹងដើម្បីទៅធ្វើខ្លួនឯងដើម្បីផ្លាស់ប្ដូរហើយខ្ញុំជឿហើយថាអ្នកដែលថៅកែគាត់តែងតែផ្លាស់ប្ដូរណាធ្វើមនុស្សយើងទោះតែមានការផ្លាស់ប្ដូរហើយខ្ញុំជឿហើយថារាល់ការផ្លាស់ប្ដូរសិតតែមានការជឿចាប់រាល់ការផ្លាស់ប្ដូរសិតតែមានការលះបង់អញ្ចឹងថៅកែមួយមួយគាត់មានការលះបង់គាត់មានការឈឺចាប់ច្រើនណាស់ដើម្បីคลายខ្លួនទៅជាថៅកែបានគឺគាត់តស៊ូស្វិតស្វាញតាំងពីក្រុមហ៊ុនតូចតូចរហូតឡើងដល់ធំទាំងអស់នេះគឺជាការគិតវែងឆ្ងាយនិងគំនិតច្នៃប្រឌិតរបស់គាត់ហើយគាត់ទទួលយកការលះបង់គាត់ទទួលយកការឈឺចាប់គាត់ផ្លាស់ប្ដូរពីធ្វើការឲ្យគេមកធ្វើជាម្ចាស់គេបានជួយសង្គមបានជួយដល់ពលរដ្ឋច្រើនហើយបានជួយដល់កូនកូនគាត់បានទៅរៀនបានខ្ពស់ដើម្បីមកបន្តវេនដឹកនាំឲ្យក្រុមហ៊ុនរបស់គាត់បានបន្តជួយប្រទេសទៅមុខទៀតហើយយើងឃើញហើយថាសង្គមនៅតែត្រូវការអ្នកមានធនធានដើម្បីជួយដល់សង្គមបាទសូមអរគុណសូមអរគុណដល់បេក្ខជនទាំងពីរដែលបានចូលរួមក្នុងការបង្កើតបរិយាកាសដើម្បីឲ្យបុគ្គលិកម្នាក់ៗអាចក្លាយជាអ្នកដឹកនាំសូមបេក្ខជនទាំងពីរអោបគ្នាព្រមទាំងធ្វើការចាប់ដៃគ្នាលើកឡើងឲ្យយូរដើម្បីបង្ហាញពីនិមិត្តរូបនៃចំណងមិត្តភាពនិងសាមគ្គីភាពជាតិអបអសាទរវេទិកាប្រកួតគំនិតដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំសូមអានសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ